អាងអីនឹងតាត់ចោលរហូតហ្នឹងដាច់ដាច់របបពុករីស្ពេតឡើយគេតាត់គេតាត់គេសុបធ្វើដូចអ្នកចាំទីគេអត់ចេះលេងទេទៀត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 អេចេញលុយសម្បាគ្នាមានលេខតែ2នាក់ឯណា